បាទសួស្តីបងប្អូនបងប្អូនគ្នាថ្ងៃនេះមានរឿងថ្មីដែលត្រូវតាមដានទៀតហើយហើយរឿងតែកំពុងផ្ទុះបន្តពីបិទសម្បត្តិបដូររនិវិតបាទញ៉ឹមអើឃើញអង្គញ៉ាដូចជាអត់ចិត្តការប្រកួតបាទរឿងរនិវិតហើយចង់បន្តការប្រកួតបន្តទៀតហើយក្នុងនោះដូចចង់យកគ្រូប៉ះគ្រូទៀតថ្ងៃមិនដែរមកតែញ៉ាក់វិញញ៉ាក់ស្ដាប់បាយាយ៉ាងមានអីល្អម្យ៉ាងគ្រូនៅក្លឹប KKS គ្រូឃើញគ្រូគុំស្រ័យដែលយើងវាយមនុស្សជើងឡងពេលគាត់បោះអង្គញាគាត់បោះការប្រកួតញោមប្រកួតចាញ់គ្រូគុំស្រ័យយើងមកប្រកួតហ្នឹងពេលគាត់បោះតែបើអាចប៉ះគ្នាក៏ល្អដែរ Decision ដែរញោមបោះដែរណាបើអាចប៉ះគុំផ្លឹងគីឡូបាច់ផ្លឹងគីឡូ3គីឡូស៊ីមីទៀតតែមើលទៅអាចកាត់ឡើងហ្នឹងបងមើលទៅអាចកាត់ឡើងអេអត់ហ៊ានចុះអត់ស្គាល់គ្រូផាន់ទេអេបើចឹងណាំស្គាល់គ្រូអួតទេអេគេតែចឹងដែរអាសិនឯងអឺធម្មតាបើសិនយើងអួតហើយយើងឈ្នះអីណាបងតែអេតាលេងលេងខំតិចគ្រូផាន់អត់ទេគ្រូផាន់ចូលចិត្តតាព្រោះកីឡាអ្នកដែលយល់ពីកីឡាដឹងរបៀបកីឡាហើយឃើញគាត់យកឃើញវីដេអូគ្រូភូមិស្រ័យឈ្នះមកប្រគួរហ្នឹងយករូបវីដេអូយកមកឌឺដងដឺអត់ដូចអត់យកពីកាឡាសុតយកមកឌឺដងគ្រូផាន់ហើយលំដាប់សំនួនហ្នឹងទៅបីលំដាប់គ្រូភូមិស្រ័យឈ្នះមកប្រគួរហ្នឹងហើយប្រគួរក្រោយៗមកអត់មានដឹងប្រវត្តិអត់មានឆែកប្រវត្តិលំដាប់កាឡាវាត្រូវលំដាប់បែកលំបាប់មិនត្រូវទៅឆែកដឹងតែគាត់ថាអ្នកដែលផន់ហ្នឹងអត់ចេះកាឡាសុតមកបើស្អីអ្នកស្រីចាស់គាត់ធ្លាប់មើលអាហ្នឹងគាត់ដឹងប៉ុន្តែវីដេអូដែលនៅសល់អាចថាដូចសល់តែមួយហ្នឹងឯងដល់ពេលមានប្រវត្តិមួយហ្នឹងដូចជាជួចចប់ដែរបងប្រវត្តិកីឡាវាកីឡាយើងដឹងហើយវាមានឈ្នះមានចាញ់កីឡាទៅបីប្រវត្តិចាញ់យើងមើលសម្បត្តិមកប្រកួតដំបូងហ្នឹងនៅចាញ់ហើយយើងយកតែអាសាច់រឿងមកប្រកួតដំបូងយកមកនិយាយមកទៅសាច់កោអងហើយនិយាយខុសគ្នាតែបើសិនជាអាចបើចង់បានអត់អូខេមានបញ្ហាព្រោះបានចង់សាកមកប្រកួតដែរនេះគីឡូស៊ីនបាទចុះឥឡូវមានកម្មវិធីណាអាចរៀបចំឲ្យមើលទៅអាសំណងពតអ្នករៀបចំហើយបើសិនជាអាចលេងធំណាមួយដាក់ឲ្យអ្នកគ្រូផាន់ក៏ឈរចាំស្រាប់ឯងបងប្អូនណាហើយនៅមួយទៀតទៅចុះថាមកកម្មវិធីដាក់សិស្សមួយគ្រូមួយហ្មងទៅឲ្យរើសមកក្លឹបហ្មងណាបាទមកក្លឹបប៉ាមកក្លឹបហ្មងយល់លេងមែនតើអេអត់និយាយលេងនិយាយមែនហ្មងចុះឥឡូវបើសិនជាគ្រូពុំសរាយអត់កម្មវិធីខ្ញុំរកកម្មវិធីឲ្យតនីឲ្យធំទៀតអូអត់តាហ៊ានយ៉ាអាយវាយបានទេមកអាយវាយបានទេឥឡូវវាយបានវាយបានប្រឡូស៊ីនវាយបានបាយបាទអត់មានតែការសុំពេលវឹកហាត់អីអូមិនបាច់ទេចូលរោសិនមិនបាច់ទេបោះហាត់រាល់ថ្ងៃហ្នឹងរាល់ថ្ងៃនឹងបែរញឺជុំរាល់ថ្ងៃហ្នឹងចឹងស៊ូប៉ុណ្ណេះគឺអាចវាយបានបានបានមិនចាំត្រៀមបន្តទៀតទេអេចិត្តគ្រូផាន់លេងសើចមិនបានតើដល់ដំណាក់កាលនេះហ្នឹងថាហ្នឹងអឺសម្បត្តិហៅថាវាយដល់អង្គនេះពិបាករកគួរហើយគួរតែវាយទៅអង្គផ្សេងឬក៏គិតថាចង់ដាច់ស្រេចទើបតែវាយអង្គនេះដាច់ស្រេចមកបងអឺបើសិនជាជាដែលវាស្មើនឹងកំសាចុះចាញ់ពីដំបូងហើយតែអញ្ចឹងទេបើថាចុះអត់មានប្រាប់ថាអត់មានហ្មងទៅខ្ញុំថាទៅចេះចង់ចេះវិញចាញ់ធៀបអាចាញ់ធៀបនេះវាស្មើនឹងចាញ់ទៅហើយតែអញ្ចឹងបើថានិយាយប្រកួតចង់ស្នះចង់ចាញ់ជារបៀបកីឡាមែនបើថាចិត្តចង់ចាញ់ទៅហើយមិនបាច់ប្រកួតទេតែបើចង់ស្នះចាញ់ពិតប្រកបជារបៀបអ្នកកីឡាគូខាន់ទទួលបាទអើថ្ងៃនេះមិនមែនរំនាំរឿងទេប៉ុន្តែបើសិនជាបានឃើញបងប្អូនឆ្ងាញ់ភ្នែកដូចគ្នាហើយអ្នករៀបចំក៏សប្បាយចិត្តដូចគ្នាព្រោះកម្មវិធីហ្នឹងក៏អត់ដែលមានគ្រូប៉ះគ្រូអ្វីលក្ខណៈធំណាមួយហើយ
សំខាន់សិស្សសិស្សដាក់មកក្លឹបប៉ះមកក្លឹបហ្មងចាំយ៉ាអីមែនណាផ្លែចឹងផ្លែផ្លែផ្លែអត់ដែរមានតែបើសិនជាអត់បើសិនជាអត់មានកម្មវិធីខ្ញុំរៀបកម្មវិធីឲ្យអត់អត់បញ្ហាខ្ញុំពលីឲ្យធំហ្មងអាយនិយាយទៅកាន់តែចង់ឃើញនេះមែនតែបងប្អូនអ្នកណាចង់ឃើញមកជួយខមមិនអ្នកមួយបើសិនអាចแชร์វីដេអូនេះទៅដល់អ្នករៀបចំផងអរគុណច្រើនគូសង្ឃឹមថានឹងឃើញបាទលូឡើងសាវៀនថ្ងៃណាមួយបាទបាទអរគុណអត់ហ៊ានសុខសុខ